ពួកអ្នកស៊ើបអង្កេតរបស់សភាសហរដ្ឋអាមេរិកថាសារ Twitter មួយនេះអំពីអតីតប្រធានាធិបតី Trump ជាពេលវេលាសំខាន់មួយដែលលោកបានហៅក្រុមនិយមជ្រុលឲ្យវាយប្រហារវិមានសភា Proud Boys and the Oath Keepers are two key groups.Proud Boys និង Oath Keepers ជាក្រុមសំខាន់ពីរដែលបានឆ្លើយតបភ្លាមដល់ការអំពាវនាវរបស់លោក Trump Proud Boys ជាក្រុមយុគងតាមផ្លូវនិយមស្ដាំជ្រុលដែលឲ្យតម្លៃអំពើហិង្សានិងឧត្តមភាពពួកជនស្បែកស Oath Keepers ជាពួកជ្រុលនិយមដែលលើកស្ទួយទ្រឹស្ដីវិធានសាសនាគ្រប់យ៉ាងនិងធ្វើសកម្មភាពជាក្រុមប្រដាប់អាវុធគ្រប់គ្រងលោក Trump នៅក្នុងសវនកម្មសាធារណៈលើកទី7នៅរដូវក្តៅនេះក្រុមសមាជិកសភាបាននិយាយលម្អិតអំពីដំណាក់កាលចុងក្រោយនៃការចោទប្រកាន់របស់ពួកគេដែលថាលោកត្រាំបានភូតភរអំពីការបន្លំស្លឹកឆ្នោតដែលជំរុញឲ្យពួកអ្នកគ្រប់គ្រងលោកប្រែក្រឡាស់ដំណើរការប្រជាធិបតេយ្យ Donald Trump summoned a mob to Washington DC លោក Donald Trump បានហៅវងមនុស្សឲ្យមករដ្ឋធានី Washington ហើយបានលើកទឹកចិត្តក្រុមជនទាំងនេះឲ្យធ្វើការវាយប្រហារឃោឃៅប្រឆាំងនឹងលទ្ធិប្រជាធិបតេយ្យរបស់យើងលោកត្រាំនិងសមាជិកសភានៃគណៈបក្សសាធារណរដ្ឋភាគច្រើនបានរិះគន់ការស៊ើបអង្កេតនេះថាមិនយុត្តិធម៌និងគ្មានតុល្យភាពតែអ្នកសាធារណរដ្ឋសំខាន់ម្នាក់ដែលបានបោះឆ្នោតចោទប្រកាន់លោកត្រាំបានថ្លែងថាសវនកម្មនេះធ្វើឲ្យលោកមានការទទួលខុសត្រូវយុទ្ធសាស្ត្រគឺបន្ទោសក្រុមមនុស្សដែលពួកទីប្រឹក្សាលោកហៅថាជាមនុស្សភ្លីភ្លើចំពោះអ្វីដែលលោកត្រាំបានធ្វើមិនសមហេតុផលសោះលោកប្រធានាធិបតីត្រាំជាបុរសអាយុ76ឆ្នាំលោកមិនមែនជាកូនក្មេងទេដូចមនុស្សគ្រប់គ្នាក្នុងប្រទេសនេះលោកមានការទទួលខុសត្រូវចំពោះសកម្មភាពផ្ទាល់ខ្លួនរបស់លោកទីប្រឹក្សាសេតវិមានជាច្រើនអ្នកបានប្រកាសសក្តិកម្មថាពួកគេបានប្រាប់លោកត្រាំថាលោកចាញ់ឆ្នោតហើយតែលោកនៅតែដាក់សម្ពាធលើក្រសួងយុត្តិធម៌ឲ្យរឹបអូសយកម៉ាស៊ីនបោះឆ្នោតការចង់ឲ្យរដ្ឋាភិបាលសហព័ន្ធរឹបអូសយកម៉ាស៊ីនបោះឆ្នោតជាគំនិតអាក្រក់មួយសម្រាប់ប្រទេសនេះមិនមែនជារបៀបធ្វើការក្នុងសហរដ្ឋអាមេរិកទេគ្មានអំណាចខាងច្បាប់សម្រាប់ធ្វើដូច្នេះទេក្រោយពីបានចាញ់ក្នុងបណ្ដឹងតាក់ទិននឹងការបោះឆ្នោតលោកត្រាំបានប្រមូលក្រុមអ្នកគ្រប់គ្រងលោកតវ៉ាចំពោះការរាប់សន្លឹកឆ្នោតជាផ្លូវការនៅថ្ងៃទី6មករាAnd now Donald Trump is calling on his supporters to descend on Washington DC January 6th. គណៈកម្មការនេះបានលាតត្រដាងថាអ្នកចាត់ចែងការឃោសនាបោះឆ្នោតរបស់លោកត្រាំជឿថាសកម្មភាពរបស់លោកអតីតប្រធានាធិបតីនាំឲ្យមានការស្លាប់របស់អ្នកស្រី Ashley Babbitt ដែលជាអ្នកគ្រប់គ្រងលោកត្រាំដែលត្រូវបានប៉ូលីសវិមានសភាបាញ់ស្លាប់នៅខាងក្រៅសាលប្រជុំរដ្ឋសភា You did what you felt right at the time and therefore it was right. Mr. Pascal added, "Yeah,But a woman is dead. អតីតទីប្រឹក្សាម្នាក់របស់លោកត្រាំឈ្មោះ Steve Bannon បានប្រកាសថាឥឡូវនេះលោកសុខចិត្តឆ្លើយសំណួររបស់គណៈកម្មាធិការនេះនៅក្នុងសវនកម្មសាធារណៈនៅសប្តាហ៍ក្រោយគេរំពឹងថាពួកអ្នកស៊ើបអង្កេតនឹងពិនិត្យមើលមុខនីតិរបស់លោកត្រាំក្នុងព្រឹត្តិការណ៍ថ្ងៃទី6មករាយ៉ាងល្អិតល្អន់ពីរដ្ឋធានី Washington ខ្ញុំចាប់ចត្រា VOA